ระทรวงทนเทียนตึกหนึ่งออตโตนิยมบานทั่วสกายจุนน้ำหนังดอกบอมปอมเจียบรถส้มปรองประหยัดจอมปูปัตตพุทธทอมเจียจับปีทั้งไงตีมาเพย์ปมใบคายกระดาษดอกทั้งไงตีใบคายใส่หาក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី27ខែកក្កដាឆ្នាំ2021នេះបានឲ្យដឹងថាចាប់ពីថ្ងៃទី28ខែកក្កដាដល់ថ្ងៃទី3ខែសីហាកម្ពុជានឹងទទួលឥទ្ធិពលពីច្រឡងនៃប្រព័ន្ធសម្ពាធទាបដែលបានកើតឡើងនឹងអូសបន្លាយលើភាគខាងប្រទេសថៃឡាវនិងវៀតណាមជាមួយនឹងខ្យល់មូសុងនៃរដូវមានល្បឿនមធ្យមទន្ទឹមនឹងនេះព្យុះទី6ឈ្មោះអ៊ីនហ្វាបានបក់ចូលមកដល់ភាគខាងកើតប្រទេសចិនដោយព្យុះនេះនឹងថបថយឥទ្ធិពលជាសម្ពាធទាបនៅថ្ងៃទី28ខែកក្កដានេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមស្ថានភាពខាងលើនេះក្រសួងបញ្ជាក់ថានឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដោយផ្គររន្ទះខ្យល់កន្ត្រាក់លើកលែងតែបណ្ដារាជធានីខេត្តដូចជាកំពង់ស្ពឺតាកែវកំពតកណ្ដាលនិងរាជធានីភ្នំពេញដែលអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅមធ្យមដោយសារឥទ្ធិពលខ្យល់ក្នុងកម្រិតបង្គួរចំណែកឯបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងកំពង់រៀបអេសាននឹងអាចមានភ្លៀងក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ដោយឡែកសម្រាប់តំបន់មាត់សមុទ្រនឹងអាចមានភ្លៀងក្នុងកម្រិតពីមធ្យមទៅខ្លាំងនៅលើផ្ទៃសមុទ្រខ្យល់ខ្លាំងភ្លៀងខ្លាំងធ្វើឲ្យរលកមានកម្ពស់ខ្ពស់ភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់